Hello everyone, this is the OPPO A3s and has been locked with the password. The owner forgot the password. เจ้าของเป็นผู้หญิงครับสวยมากแต่เวลาเราซ้อมเสร็จแล้วไม่ต้องเอาเงินครับเอาแค่อัตราเท่านั้นครับว่าบางคนจะตีมไตรยังตัวบ้าน OPPO A3s ទូរស័ព្ទបើនិយាយទៅវាកម្រិតចាស់នេះចាស់លេងនិយាយឲ្យចេញឡើងយូរណាស់ហើយប៉ុន្តែយើងគ្មានវិធីណាដែលអាចដោះកូដបានក្រៅពី ISP ទេបាទយើងអត់ទាន់អាចដោះតាមខ្សែ USB វាបានទេអញ្ចឹងយើងត្រូវចូលទៅដោះនៅក្នុងខួរក្បាលវាបាទឥឡូវយើងចាប់ផ្ដើមដោះ Yes now let's go to unlock เราเริ่มต้นทำงานล็อกครับนี่เป็นสายเสาอากาศของมันครับ It is antenna นี่เป็นสายของหน้าจอครับ It is the cable of LCD แบบคนสายเวียนนั้นไอ้นี่คือสายmulti-device This is the strap-board cable for charge, earphone, antenna, switch, and loudspeaker. Also microphone. And this is the camera. Now we disconnect the camera first to keep it in good quality ต้องรักษามันให้มันคงในสภาพดีที่สุดเราก็ต้องมาถอดกรองออกก่อนครับบอกไว้เจงสันเสมอដើម្បីកុំឲ្យវាស្គរបាទបងប្អូននេះជាOPPO A3s ចឹង ISP វាប្រហែលជានៅជ្រុងខាងនេះបាទឥឡូវយើងចាប់ផ្ដើមវះវាមើលបាទសុទ្ធសាយភាសាថៃហៅធៀនว่าសុទ្ធសាយនេះមានความหมายว่า visual in English และมีความหมายในภาษาเขมรนี่ก็เป็นบริสุทธิ์ใสนี่ก็เป็นคลาบางคนคลาสุดใสสระสายรุ่นนกแปรมจองคืนสระสายสุดใสบางคนนกอะไรนี่เป็น ISP เวียจังยนចូលទៅមើល ISP បាទអូនជាទីផ្លេចនេះជា board របស់វាគេដាក់ក្នុង microscope ចែកជូនមកទៅស៊ីណាហើយនេះជា board ឈុតរបស់វាបាទហើយវានៅក្នុងនេះបាទហ្នឹងឥឡូវយើងដាក់ចូលទៅក្នុង microscope បាទនេះចូលមកក្នុង microscope ហើយមើលទៅមាន test point របស់វា test pointចំណុច touch អញ្ចឹងកន្លែងនេះគេមានលាបស្ពាន់ឲ្យយើងមកវិញយើងស្ពាន់គេបង្កើតស្ពាន់ហ្នឹងគេលាបពីប្រតិកម្មទឹកមាសឲ្យយើងតិចដើម្បីឲ្យស័ក្តិសមនឹងលុយយើងមកឯងនិយាយនេះត្រូវលោហើយម៉ែខ្ញុំគុំមកឯងយូរណាគាត់នៅកំមុំឥឡូវខ្ញុំកំមុំដែរហើយសងសឹកមកនេះបាទនេះក្បាល resistor នេះជាក្បាល resistor នេះclock បាទហើយក្បាល resistor នេះ CMD គឺអានេះ
ចេះតាំងពីកើតមកម្លេះមិនគេប្រាប់ខ្ញុំទេអានេះ clock CMD data zero បងឯងនិយាយ unfriend បងឯងចោលអបអាណាអួតបើបងប្អូនយើងប្រើប្រអប់នេះគេហៅ UFI បើចូលទៅ UFI វាមានជំនាញទៅកាន់កុំព្យូទ័ររូបរាងនឹងត្រៀមកាន់កប់ឥឡូវយើងចាប់ផ្ដើមផ្សាយបាទឬក៏មិនយើងមិនដឹងដែរA1K ប្រើតែមួយបាទឥឡូវយើងចាប់ដាំលាបស្នោយើងប្រើស្នោនេះបាទវាជាបងឯងចោលមួយឡូវអួតទៅទៅទេបាទឡូវក្រោយពីលាបស្នោដែលបងប្អូនមើលមិនឃើញហើយនិយាយបងឯងលាបស្នោនេះញ៉ាំនេះទៀតបាទបងប្អូនអានេះខ្សែរបស់វាយើងមានខ្សែទី1នេះម៉ាស់យើងដាក់ធំហើយខ្សែទី2 clock គេសេសនៅនឹង clock ហើយខ្សែទី3 CMD គេសេសហើយខ្សែទី4 data zero គេសេសដែរអញ្ចឹងយើងដឹងថានេះបងប្អូនអានេះ clock data zero នេះមកឥឡូវខ្ញុំចាប់ផ្ដើមសាមម៉ាស់មួយឥឡូវយើងចាប់ដើមផ្សារ CMD បាទក្រោយមកយើងផ្សារ data zeroតមកយើងតម្លាក់ភ្លើងចូលបាទលោកយើងតម្លាក់ភ្លើងចូលនេះយើងតម្លាក់ភ្លើងចូលតាមរយៈនេះបាទយើងខ្ជិលខ្សែបាទយើងអាចផ្សារខ្សែបានផងដែរដូចយើងបកឡើងនេះឃើញកន្លែងផ្សារភ្លើងបូកបាទអញ្ចឹងយើងចប់អានេះមកដើម្បីយកភ្លើងទៅចិញ្ចឹម IC hardisk ដែលយើងហៅថា eMMC ឬក៏យើងអាចដាក់ខ្សែ direct ក៏បានបងឯងដើរកប់ស្នាប់ពីហេតុអស់ណាអ្នកសងមកឯងបាទនេះ USB micro នេះUSB ប្រអប់ហើយយើងដល់ USB ប្រអប់មួយក្រឹបបាទនេះជា USB C អូ micro បងឯងមិនចេះ
បាទឥឡូវយើង connect micro USB សម្រាប់ដល់ភ្លើងឲ្យ board ហើយយើងបានភ្ជាប់ប្រអប់ទៅកាន់ computer ឥឡូវយើងទៅ run computer ទាំងអស់គ្នាឥឡូវកុំអាហ្នឹងអាខ្លះត្រូវបិទ antivirus តាម version របស់វាតែខ្លះ version ខ្លះត្រូវបិទ antivirus ឥឡូវវាទី update តែយើងអត់ update ទេយើងប្រើ template ទេយើងខ្វែង update ចោលបាទហើយយើង click លើ direct eMMC ID គឺឲ្យយើង check identify នេះថារកមើលកុំជាក់ទេណាព្រោះជាក់លាក់ឥឡូវវារកឃើញឲ្យបញ្ចេញព័ត៌មានខាងនេះរកឃើញហើយវាទិញ hardisk Samsung មកផលិត OPPO ហើយនេះជា model របស់ OPPO CPH1803 ABS គេប្រាប់យើងចឹងហើយ CPU វា MSM 893ហើយវា manufacturer នេះរោងចក្រផលិតបងប្អូនមាន factory អាហ្នឹងរោងចក្រ manufacturer កន្លែងផលិត OPPO តម្រងបាទហើយ board វាគេហៅ board platform របស់ board ហ្នឹងMSM នេះជាលេខកូដរបស់ IC Qualcomm គឺជា IC របស់អាមេរិក Qualcomm ជាប់លំដាប់ថ្នាក់លេខ1អាមេរិកស្រួលណាអាណាមិនលេខ1ទិញគេលេខ1យកទៅធ្វើរបស់អាមេរិកអញ្ចឹងអានេះព័ត៌មានវាប្រមាណ version 8.1 អីចឹងទៅឥឡូវយើង take your user វាតំបន់អ្នកប្រើ user អ្នកប្រើ area នេះតំបន់ខាងផ្នែក EART ណាក្នុងនោះមាន special test លក្ខណៈពិសេសរបស់វាបើបងប្អូនត្រូវការដូរហាត់នេះបងប្អូនត្រូវ tick យកពណ៌លឿងទាំងអស់នេះពណ៌លឿងទាំងអស់នេះជា file ឯកជនសម្រាប់ទូរស័ព្ទមួយៗដែល config អញ្ចឹងយើង tick មកហើយក្រហមប៉ុណ្ណា tick យកប៉ុណ្ណឹង tick យកទាំងអស់មកឃើញទេយើង tick យកទាំងអស់ចេញមកហើយនេះ file សម្រាប់មួយទៅស្លាញ់យើងចង់ដូរហាត់នេះថ្មីហើយយើងត្រូវរាយអាហ្នឹងមកវិញនេះក្រហមទាំងអស់នេះតែខ្ញុំធ្លាប់យកតែប៉ុណ្ណេះ1 2 3 4 5ខ្ញុំរៀបតែ5ហ្នឹងហើយខ្ញុំរាយតែ5ហ្នឹងក៏ចូលដែរមិនបាច់ចាំពួកអត់ទេអញ្ចឹងបើយើងចង់បានយើងរៀបហើយបើយើងរៀបខ្លាចយូរនេះយើងចែកកន្លែងនេះយើងចុចយើងយក speed side by speed off speed ទៅហើយយើងចុចរៀបមកហើយឯកសារនឹងចូលទៅនៅក្នុងតែពេលដែលវាងាប់វាអីចឹងយើងបានអាហ្នឹងយកទៅវិញវាមានគ្រប់បែបយ៉ាងទាំងអស់ហើយយកមកកាន់ user ណាហើយយកមកកាន់ special ហើយយើងយកមកកាន់ OPPO អានេះយើងធ្វើការដោយអបីទេអត់ព្រោះយកមក OPPO យើងយក web តាមคนមើលបាទបងប្អូនតែលើយើងមកកាន់មួយទៀត special test ម្ដងទៀតដើម្បីដោះ account បាទ account យើងដោះមិនទៅបានដោះឲ្យខ្លួនយើងបានលឿនណាស់ដល់មកអញ្ចឹងយើងយកពាក្យ clear OPPO Global account បាទចប់ហើយប៉ុណ្្នឹងចាយតែទៅបាទតែបើចង់រៀនយើងធ្វើតម្លាក់អានេះមកកាន់24សាក់មើលនេះ44សាក់មើលហើយយើង identify ថ្មីបើថាវាស្គាល់បានរៀនបានមកវាអត់ស្គាល់អត់រៀនបានទេលឿនយើងមកបងចង់រៀនទៅតុកបងប្អូនចេញនេះឬបងប្អូនខ្ជិលចេញណាបងប្អូនមកចូលមកកាន់នេះ program នេះបងប្អូនយករៀបប្រមាណចឹងទុក32អញ្ចឹងមក32នេះក៏32ក៏បានដែរហើយយើងរៀប32ទុកអត់អីទេយើងរៀបតែ32ក៏បានបាច់ចាំរៀបច្រើនទេបាល់វាសេវទៅកាត់ស្អីទេលោកបានយើងថ្ងៃណាជួបពលកម្មយើងឥឡូវយើងចាប់ដើមដំណើរការយើងទៅកម្មវិធីrồiយើងងាកមកកាន់ទូរស័ព្ទយើងបាទឥឡូវយើងចាប់ផ្ដើមដោះហ្នឹង
ចេញបាទសាចេញមកយើងប្រើ microscope ដែរព្រោះយើងមានគ្រឿងអត់ដែរដកនេះចេញមកពុតមកអានេះខ្សែឡើងនេះដើម្បីវាទន់ប៉ុន្តែខ្សែឡើងផ្សេងអត់ទន់អូខេមិនមានទេតិចតួចទេចាក់ចូលសាច់មើលមកដាក់ក្រងលឹបបើភ្លឺយូរមកគេដល់คนចេញហ្នឹងបើយើងរងចាំ until it's finish เราก็ต้องรอมันให้สตาร์ทเรียบร้อยครับภาษาไทยดูแต่បើកអត់ចេញតែเปิดไม่ติดបើកអត់ចេញមិនเปิดไม่ออกនេះបងប្អូននេះវាចាប់ដើម format ទៅ system វាចាប់ដើមធ្វើការបាទពីវិញទៅមកវិញ everything clear បាទเราចាប់ដើមដើរបងប្អូននិយាយដល់ចប់តិចបាត់ដល់ចប់ slash វីដេអូមួយ let some បាទបងប្អូនជាទីមត្រីយើងមានលក់ទៅក្រុង GX Original ហើយតម្លៃថោកជាងទីផ្សារវាមិនទៅថោកណាស់ណាទេតែថោកពេកដល់អត់សោយគុណភាពអញ្ចឹងតម្លៃវាធ្វើថាគេយកចំណេញច្រើនតិចយើងយកចំណេញតិចGX ធានាសុខ 100% copy 2 phone បានពី Original មកដោយសារវាលក់ដាច់ចិនវាប្រឡប់នេះហើយយើងមានអេក្រង់ OLED សម្រាប់iPhone X ហ្នឹងគឺល្អជាង G ល្អជាងនេះបាទជំនាញមិនណាគឺមិនអត់នេះក៏ហោះមកទៅយកមកនេះគឺក្រុង OLED ក្រុងឡូវថោកៗទេខ្ញុំដូរយកថោកៗដែរដោយសារវាគឺថ្លៃដែរតែខ្ញុំទៅដូរថោកពីទៅថោកសម្រាប់ជនហើយយើងមានគ្រឿងបន្លាស់ទូរស័ព្ទទាំងអស់ប៉ុន្តែយើងចង់ដូរមធ្យោបាយមួយដោយសារតែអ្នកទិញនឹងជឿពេកបើជឿពេកទៅយើងក៏ដួលរលំតែយើងព្យាយាមងើបមកឥឡូវវាងើបបានហើយប៉ុន្តែនៅច្រកក្បាលជង្គង់ហើយយើងនឹងមានហាងឆេងថ្មីមួយសម្រាប់បងប្អូនបាញ់លុយទិញបាទកាយទ្រុង8 13ទៅត្រង់គ្រប់ទៀតតែរងចាំមិនស្ទុះវាអត់ធ្វើទៅបាទបាទអរគុណច្រើនជម្រាបលា Thank you very much for watching ខอบคุณมากសម្រាប់ការចូល